យើងរស់ជាមួយការពិត ឲ្យនិយាយការពិតប៉ុន្តែពួកឯងបោកប្រាស់គេរហូតនិមិត្តរូបរបស់សំរងស៊ីគឺបំផ្លាញផលប្រយោជន៍ប្រជាជនកម្ពុជានិងគេហៅថាធ្វើយ៉ាងម៉េចគិតអំពីផលប្រយោជន៍បរទេសមុនខ្មែរ យើងគាំទ្រក៏ដោយមកគាំទ្រក៏ដោយយើងរស់ជាមួយការពិត ពីព្រោះពេលដែលចូលសញ្ជាតិអាមេរិកាំងគឺបានស្បត់ថានឹងការពារផលប្រយោជន៍អាមេរិកាំង ពួកអាហ៊ាននិយាយទេពួកអាជ្រុលនិយមនៅក្រៅប្រទេសពួកអាហ៊ាននិយាយទេថាសំរងស៊ីដែលមានសញ្ជាតិអាមេរិកនេះគឺតម្កល់ផលប្រយោជន៍អាមេរិកមុនផលប្រយោជន៍ខ្មែរដោយអាចារ្យហ្វីដូចវ៉ាន់លក្ខណាយហ៊ាននិយាយទេហ៊ាននិយាយការពិតថាសំរងស៊ីតម្កល់ផលប្រយោជន៍បរទេសជាងខ្មែរទេពួកអាហ៊ាននិយាយអត់ពួកអាពួកអាអាអានិយាយការពិតច្រើនជាងស្អីស្អីស្អីហ្នឹងហើយដូចផនយុហ្នឹង ផនយុទ្ធគឺជាអាយ៉ងសំរងស៊ីឬក៏ជាឧបករណ៍នយោបាយរបស់សំរងស៊ីដែលលៀងខួរក្បាលហើយកលៃឲ្យមកជេរថ្នាក់ដឹកនាំហើយកលៃឲ្យនិយាយមិនពិតអាហ៊ាននិយាយការពិតដែលសំរងស៊ីមួយម៉ាត់ណាក៏ឲ្យបរទេសកាត់គេហៅថាប្រព័ន្ធអនុគ្រោះពន្ធឬក៏ EBA ដល់ពេលប្រជាពលរដ្ឋមានបញ្ហាគេហៅថាកាត់ចេះកាត់ចុះវាសบายអនៅពេលដែលប្រជាជនគេហៅថា អត់មានអង្គច្រកឆ្នាំងនេះគឺជាអ្វីដែលសំរងស៊ីតែងតែធ្វើគឺឲ្យហ៊ាននិយាយអត់ថាសំរងស៊ីបំផ្លាញឆ្នាំងបាយរបស់ប្រជាជនកម្ពុជា។